បាទសម្រាប់ម្ចាស់អាជីវកម្មបាទដែលកំពុងតែស្វែងរកជាមួយនឹងម៉ាស៊ីនភ្លើងកម្លាំង250 kVA បាទថ្ងៃនេះគឺមានម៉ាស៊ីនភ្លើងមួយគ្រឿងទៀតហើយបាទចូលស្តុកថ្មីតែម្ដងណាបាទប្រភេទម៉ាស៊ីនភ្លើងមួយទឹក98%ជាប្រភេទក្បាលម៉ាស៊ីនគូមីនរបស់ USA ផ្ទាល់តែម្ដងណាបាទរបស់សហរដ្ឋអាមេរិកណាបាទម៉ាស៊ីនភ្លើងមួយគ្រឿងនេះគឺនៅស្អាតតែម្ដងគឺនៅសំណុំតែម្ដង98%ណាសេរីឆ្នាំខ្ពស់មែនតើបាទម៉ាស៊ីនភ្លើងមួយគ្រឿងនេះណាអញ្ចឹងឥឡូវយើងមើលសភាពម៉ាស៊ីនទាំងអស់គ្នាបាទគឺនៅសំណុំតែម្ដងណាបាទប្រភេទម៉ាស៊ីនភ្លើង98%បាទមិនទឹកមែនប៉ុន្តែមិនទឹកនេះគឺគុណភាពតែម្ដងបាទអញ្ចឹងសម្រាប់អតិថិជនដែលត្រូវការជាមួយនឹងម៉ាស៊ីនភ្លើងបាទកម្លាំង250 kVA ជាប្រភេទក្បាលម៉ាស៊ីន Cummins យើងមាននៅក្នុងស្តុកស្រាប់តែម្ដងណាបាទហើយអ្វីដែលកាន់តែពិសេសរបស់ម៉ាស៊ីនហ្នឹងគឺប្រព័ន្ធបញ្ជានេះតែម្ដងបាទគឺ Smart Gen បាទសេរីទំនើបណាបាទអញ្ចឹងនៅពេលដែលម៉ាស៊ីនឡើងកម្ដៅបាទខ្វះទឹកខ្វះប្រេងអីវាលោត alarm ឲ្យយើងដឹងតែម្ដងជាមួយនឹងកុងទ័រនេះណាបាទអញ្ចឹងងាយស្រួលប្រើប្រាស់មែនតើហើយអ្វីដែលកាន់តែពិសេសនោះគឺពេលដែលបងប្អូនបានជាទៅខាងក្រុមហ៊ុនមានការធានាជូនរយៈពេល3ឆ្នាំទៅលើសេវាកម្មជួសជុលនិង6ខែទៅលើគ្រឿងបន្លាស់ហើយយើងថែមជូនជាមួយនឹងទូ ATS ជូនបងប្អូនផ្ទាល់តែម្ដងទូ ATS ហ្នឹងគឺមានន័យថានៅពេលដែលភ្លើងរត់ដាច់ម៉ាស៊ីនយើងបញ្ឆេះដោយខ្លួនឯងពេលដែលភ្លើងរត់តចូលមកវិញម៉ាស៊ីនយើងគឺរលត់ដោយខ្លួនឯងតែម្ដងបាទហើយបូករួមជាមួយនឹងការ free ដឹកនិងតម្លើងជូនបងប្អូនដល់ទីតាំងផ្ទាល់តែម្ដងណាបាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ទៅកាន់ page ឬក៏តំណតំណងតាមលេខទូរស័ព្ទលើវីដេអូនេះបាទបាទអរគុណច្រើនការទស្សនាវីដេអូនេះ។